សួស្តីអ្នកនរគ្នាបាទក្នុងคลิปវីដេអូនេះខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីការបូកស៊ីតបាទបូកទិន្នន័យឆ្លងស៊ីតតើគេបូកទិន្នន័យយ៉ាងដូចម្ដេចឧទាហរណ៍យើងចង់បូកទិន្នន័យក្នុងស៊ីតទី1ឧទាហរណ៍ឥឡូវយើងស៊ីតទី1យើងមាន3មាន3អញ្ចឹងស៊ីតទី1យើងមាន3ឥឡូវយើងស៊ីតទី2បាទឥឡូវយើងមានច្រើនស៊ីតណាឃើញទេយើងមានច្រើនស៊ីតទី1ស៊ីតទី2ស៊ីតទី3ស៊ីតទី4ស៊ីតទី5ហើយយើងបង្កើតស៊ីតមួយទៀតយើងដាក់ថា total មានថា total ហើយយើងបូកទិន្នន័យក្នុងស៊ីតមួយចូលទៅក្នុងស៊ីតមួយរួមបាទ total បាទឥឡូវអូខេឥឡូវនេះគឺស៊ីត total អញ្ចឹងយើងចាប់ដើម total មកបាទនេះ total បាទចុចលេខហ្នឹងមកឃើញទេចុចស្មើឃើញទេស្មើហើយយើងចុចលេខស៊ីត1បាទស៊ីត1ហើយចុចលេខបូកនេះបូកបាទអញ្ចឹងវាស្មើឃើញទេឃើញស្មើឃើញតម្លៃស៊ីត1ស្មើឃើញទេអញ្ចឹងបើយើងចង់បូកតទៀតយើងចង់បូកវាហ្មងបូកឲ្យឃើញទាំងអស់ឥឡូវម្ដងទៀតស៊ីតបាទយើងចុចលើស៊ីត1បូកឃើញទេហើយយើងដាក់សញ្ញាបូកមកដាក់សញ្ញាបូកស៊ីតលើស៊ីត2បូកឃើញទេសញ្ញាបូកទៀតលើស៊ីត3បាទស៊ីត3ចុចលើនឹងមកបូកទៀតមកបាទបាទស៊ីត4ចុចមកសញ្ញាបូកទៀតបូកតអស់ស៊ីត5បាទបូកឲ្យស្មើយកមកឃើញទេអញ្ចឹងស្មើដល់7ឃើញទេនេះដល់7ឃើញទេបូកចូលគ្នាមកវាបូកចូលគ្នាឃើញទេបូកចូលគ្នាចុងក្រោយគឺស្មើដល់7ណាប៉ុន្តែបើយើងខ្ជិលសញ្ញាបូកអ្នកនរគ្នាអាចប្រើវិធីសាស្ត្រមួយទៀតគឺយើងបាទយើងប្រើសាំមកសាំគឺប្រើសាំមកស្មើសាំអញ្ចឹងទៅមកសាំបាទសាំបាទស៊ីត1បាទស៊ីត1គឺបូកមកឃើញទេក្បៀសស៊ីត2បូកមកក្បៀសទៀតមកបាទហ្នឹងគេបូកក្បៀសហ្នឹងស៊ីត3បូកមកស៊ីត4បូកមកទេស៊ីត5ក្បៀសសិនបាទស៊ីត5ឃើញទេចប់ហើយបិទមុខកញ្ចក់វិញ enter ឃើញទេដូចគ្នាអញ្ចឹងយើងចង់បូកតក៏បានប្រើសាំក៏បានដែរបើយើងខ្ជិលដាក់សញ្ញាបូកយើងមិនបាច់ទេដាក់ចឹងសាំយកចឹងហើយនៅក្នុង Excel យើងធម្មតា Microsoft Excel គេប្រើរូបមន្តនឹងដូចគ្នាអត់ខុសគ្នាទេយើងប្រើរូបមន្តដូចគ្នាឃើញទេប្រើរូបមន្តដូចគ្នាឃើញទេឥឡូវយើងចង់ដូរហើយ total 14ឥឡូវយើងចង់ឲ្យវាធ្លាក់យើងដាក់លេខមកវាចេញប៉ុណ្ណឹងឥឡូវលោកគ្រូដាក់100ហើយតែមើលតម្លៃយើងមកគឺឡើង111ឃើញទេអូខេហ្នឹងហើយអរគុណច្រើនហ្នឹងហើយសម្រាប់คลิปវីដេអូមួយនេះគេថាប្រើសាំបូកឆ្លងស៊ីតហ្នឹងហើយនៅក្នុងGoogle Sheet